ហើយមួយទៀតឲ្យតាហានកីឡាករធំធំឲ្យតតគាត់3 4 3 5គាត់លេងឲ្យអញ្ចឹងណាបើមិនថាស្មាត់បងមកឆ្វេងឬមួយក៏រៀចមួយក៏ឌូកឲ្យតាហានតតគាត់3 4 3 5គឺនៅខេតរងវែងហ្នឹងគាត់ទទួលបងភេសជ្ជៈកីឡា VX2 បំពេញចិត្តទឹកបានល្អនិងលឿនជាងទឹកធម្មតាលោតសវិល្អហើយគាត់ហ៊ានបដូរជាមួយស្មាត់ធំធំដូចជាខ្ញុំអញ្ចឹងខ្ញុំចូលទៅលេងអញ្ចឹងគឺខ្ញុំពិបាកចាប់វិសគាត់ដែរចា៎ហើយមួយទៀតឲ្យតាហានកីឡាករធំធំឲ្យតតគាត់3 4 3 5គាត់លេងអោយអញ្ចឹងណាបើមិនថាស្មាត់បងមកឆ្វេងឬមួយក៏រៀចមួយក៏ឌូកឲ្យតាហានតតគាត់3 4 3 5គឺនៅខេតរងវែងហ្នឹងគាត់ទទួលបងបាទនិយាយទៅអ្នកលងវែងគឺចាំទទួលអ្នកភ្នំពេញឲ្យតាហានតឲ្យបាទឲ្យតាហានតគាត់3 4 3 5ដូចជានៅខាងសៀមរាប3 4 3 5អញ្ចឹងគឺគាត់ចាំទទួលមកចាំទទួលក៏ខ្ញុំឃើញសមត្ថភាពគាត់ល្អដោយសារថាគាត់ស៊ីខ្ញុំអញ្ចឹងសមត្ថភាពគឺល្អបាទបាទបងចង់ដឹងពួកគាត់បើដូចអ្នកលងវែងយើងទៅបងក៏វាមិនសូវបានស្គាល់មិនសូវបានដឹងដែរបើដោះថាពួកគាត់4នាក់ប្រទេសជាអាចចាំពួកគាត់4នាក់ណាខ្លះដែរមិនសិនជាតឲ្យតឲ្យខ្ញុំពិបាកនឹងស្គាល់ឈ្មោះគាត់ដោយសារថាឈ្មោះក្រៅហ្នឹងពិបាកចាំបងពិបាកចាំយើងអត់ស្គាល់អញ្ចឹងដោយថាម្ចាស់តារាងគេចាប់មួយយើងអញ្ចឹងណាដល់ពេលគេចាប់មកយើងមើលតារូបទេមើលតារូបទេមានដែលបានមើលវីដេអូគាត់លេងពីមុននេះអត់ដែលយើងអាចហ៊ានតគាត់ដល់ថាយើងតែ3គាត់4ឬ5អត់ដែលបានមើលវីដេអូគាត់ហ្នឹងបងដោយសារថាទី1អ្នកខាត់ស៊ីមរិបគឺខ្ញុំតលេងគឺខ្ញុំត3 4 3 5អញ្ចឹងតែរហូតថាស៊ីមរិបគឺតដរិចអញ្ចឹងបងតដរិចអស់មិនថានៅតាមខេតទេឲ្យថាគូអត់មាននៅក្នុងជីគឺខ្ញុំត3 4 3 5អញ្ចឹងទៅតាមខេតទីជឿទៅម្នាក់ឯងឬក៏យើងទៅមានគីបរបស់យើង3នាក់ហ្នឹងបានយើងហ៊ានតដល់អ្នកស៊ីមរិបឬក៏អ្នកយើងដល់មានជ័យដែលយើងមិនដែរស្គាល់ណាអានឹងយើងទៅជាគីបបងយើងទៅជាគីបរបស់យើងយើងយកទៅម៉ាណែយើងទៅ4នាក់អញ្ចឹងប៉ាសេ1ហើយស្មាត់ឆ្វេងស្ដាំដមីអញ្ចឹង3នាក់ទៅ3នាក់យើងទៅនឹងគីបរបស់យើង3យើងសគួរ1អញ្ចឹងណាបង4អញ្ចឹងយើងមានន័យថាយើងតែ3នាក់ទេសគួរ1តែពួកគាត់នោះយើងឲ្យរើសណារើសទៅ4នាក់ឧទាហរណ៍យើងតឲ្យ4នាក់ឲ្យណារើសណារើសទៅនៅខែហ្នឹងឬក៏មិនសម្រាប់ខ្ញុំនៅតាមខេតស្មាត់ធំធំគឺខ្ញុំដកឲ្យគាត់មាន1អញ្ចឹងហើយបើថាលេងកាត់ខ្ញុំលេងបើថាលេងកាត់ខ្ញុំអត់លេងអញ្ចឹងអូអញ្ចឹងមានន័យថាទោះបីជា4មិនមែន4ល្អទាំងអស់ណាយើងនិយាយថាមានស្ទើ1ស្ទើ1អីចឹងទៅអូខេហ្នឹងហើយដែលពេលខ្លះប្រិមត្តទស្សនិកជនដែលតែងតែមើលការ live តាម page របស់ admin យើងផ្សេងណាអាចតែជាចំណល់ដែរថាឃើញពទាឈើទៅវាយតែតែត3 4 3 5មូលហេតុអីអញ្ចឹងណាអាហ្នឹងគេជាការស្រាយចំណល់របស់ពទាឈើហើយដែលការវាយតាមខេតធម្មតាអ្នកនៅខេតគាត់មានកម្រិតរបស់គាត់ដែរមែនទេប៉ុន្តែมันអាចយកល្អទាំងអស់បានទេបាទ
ភេសជ្ជៈកេឡា V Active បំពេញជាតិទឹកបានល្អនិងលឿនជាងទឹកធម្មតាAMS Sport ដើម្បីកីឡា